ឧបសម្បទា6អង្គក្នុងពេលតែមួយតើឡើងជាភិក្ខុដែរទេអញ្ចឹងការដែលឧបសម្បទានេះបានអស់ជើងតែ3អង្គទេអត់មានដែរឧបសម្បទាបានម្ដង4អង្គ5អង្គ6អង្គអង្គថាគូសូត្រ1សូត្របាននាគ3អញ្ចឹងគូសូត្រ2នាគសូត្របាននាគ6អត់គិតយកដូច្នោះទេបើសិនជាគ្រូសូត្រ1សូត្រនាគ1ក៏បាន2ក៏បាន3ក៏បានប៉ុន្តែបើឡើងគ្រូសូត្រ2ហើយគ្រូសូត្រ2ហើយអត់មានថាឥឡូវគ្រូសូត្រ1នាគ3គូសូត្រ2នាគ6ហើយគូសូត្រ3នាគ9អត់បានទេអស់ជើង3អង្គតែកាលណាគូសូត្រ2សូត្របាននាគ1អង្គមួយអញ្ចឹងបើគូសូត្រ2សូត្របាននាគ2ហើយគូសូត្រ3សូត្របាននាគ3អញ្ចឹងគូសូត្រ1គូសូត្របានអស់ជើងនាគ3គ្រូសូត្រ3សូត្របានអស់ជើងគូនាគ3ដែរអញ្ចឹងឧបសម្បទា6អង្គនឹងមិនឡើងទេបានតែ3អង្គទេម្ដងអស់ជើង3អង្គហើយ